បាទ OK សួស្តីបងប្អូនយើងបាទ02បងប្អូនណាបាទ02បាទផ្លាលេខកំពង់ឆ្នាំងបាទ 2B លេងគុជហើយបាទជាងស្អាតម៉ាស៊ីននេះខ្ចីមវក់បាទម៉ាស៊ីនស្ងាត់មែនតើបងប្អូនណាបាទម៉ាស៊ីនហ្នឹងកំពុងតែឆេះហ្នឹងណាបាទតែឆេះលឺទេបងប្អូនណាបាទឯកសារគ្រប់បាទឆេះលឺទេបងប្អូនយើងបាទសាច់ដែកនេះសាច់ដែកបាទតែកាត់មកមិញមិញទេបាទក្តៅក្តៅបាទសាច់ដែកស្អាតបងប្អូនណាបាទសាច់ដែកមួយជុំបាទធានាជូនបងប្អូនយើង បាទធានាសាច់ដែកស្អាតបងប្អូនណាបាទធានាសាច់ដែកស្អាតជូនហ្នឹងហើយបងប្អូនបាទនៅទិញទៅបាទយកទៅប្រើប្រាស់តែម្ដងបងប្អូនណាបាទបាទសាច់ស្អាតខ្លាំងណាបាទសាច់ដែកស្អាតមួយជុំបាទហើយម៉ាស៊ីនវិញឆេះអត់ដឹងឆេះទេបងប្អូនណាបាទម៉ាស៊ីនអត់ដឹងឆេះទេបាទស្អាតហើយកង់ដឹកបងប្អូនអត់ស្រឡាញ់កង់ដឹកអាចដូរកង់ចេញបានអត់ជាបញ្ហាទេបាទជាមួយនឹងឡានរបស់យើងនេះម៉ាស៊ីននេះស្ងាត់មែនតើបងប្អូនយើងបាទនេះបានក្រោមបាទ បាទនៅប៉ុណ្ណឹងបងប្អូនណាបាទនេះក្នុងបាទមកអែមបងប្អូនយើងបាទក្នុងកាមញ៉ៃបាទបងបើកសិនជាក់អស់គ្នាបាទសិនជាក់មកលងៀងបងណាបាទសិនជាក់មកអែមបាទធានាឲ្យសិនជាក់បាទត្រជាក់អត់បញ្ហាទេបាទហើយតំកាន់មកតមករៀបចំទេបងប្អូនណាបាទកៅអីក្រោយនេះតបានចាប់បានអីទេបាទ review ជូនបងប្អូនទស្សនាសិនសម្រាប់បងប្អូនដែលចង់បានហ្នឹងហើយ បាទអាចតាក់ទងមកបានបងប្អូនណាបាទចង់បានអាចតាក់ទងមកបានហ្នឹងហើយ review ជូនបងប្អូនទស្សនាសិនបាទម៉ាស៊ីនបបលេខអីមកអែមឲ្យម៉ាស៊ីនស្ងាត់ដល់ហើយបងប្អូនយើងម៉ាស៊ីនស្ងាត់ស្ងាត់ជ្រាបហ្មងម៉ាស៊ីនម៉ែអមម៉ាស៊ីននេះបាទម៉ាស៊ីនបបលេខអត់ឲ្យខុសទេឡាននេះបាទតែតែបងប្អូនពេញចិត្តតែម្ដងប៉ុណ្ណាមើលម៉ាស៊ីនឆេលឹងស៊ីលបាទឆេអែមតែម្ដងបាទម៉ាស៊ីនធានាជូនបងប្អូនណាបាទម៉ាស៊ីនបាទម៉ាស៊ីនស្អាតខ្លាំងហ្នឹងហើយ សិនស្អាតខ្លាំងប៉ុណ្ណាបាទសិនមិនមានហុយមានហើយទេបាទសិនអែមបាទសិនជន់ស្ទុះខ្លាំងបងប្អូនយកប្រើប្រាស់ទៅគឺមិនខំម្ដងឡើយបាទយកដឹកនេះដឹកនោះរកស៊ីនេះរកស៊ីនោះបាទនឹងតែអែមតែម្ដងប៉ុណ្ណាបាទសិនម៉ែអមសិនអាមសិនតិចកនៅអីកនៅបាទជាងគុជហើយទៀតបាទនៅទិញតបាទយកទៅប្រើប្រាស់តែម្ដងបាទទីតាំងតកែវប៉ុណ្ណាបាទទីតាំងតកែវបាទបងប្អូនចង់បាននេះអាចតំណាក់តំណងមកបានហ្នឹងហើយបាទតម្លៃទូថ្លៃបាទតម្លៃក្រមទីផ្សារបងប្អូនយើងបាទ ចង់បាននេះអាចតាក់ទងបានបាទធានាតម្លៃពិសេសជូនបាទនិយាយតម្លៃត្រូវគ្នាបើឲ្យដល់ទីតាំងបាទដល់ប៉ុណ្ណាបាទបាច់ភ័យទេបាទកក់លុយដឹងតែបានឡានទេបាច់ភ័យតែរឿងកក់លុយបាត់ឡានទេបងប្អូនបាទអរគុណ។